ចៅឆក់ដែលធ្វើសកម្មភាពយ៉ាងកក្រើក្នុងខេត្តកំពង់ស្ពឺក្រោយឆក់ទូរស័ព្ទដៃស្រីម្នាក់ជាប់ក្នុងភ្លាមម៉ែលឿនដែរសម្រាប់កាច់តែរយៈពេលប្រហែលថ្ងៃនេះនៅម្ដងសនីត្រីជូសរុនមានជាកកករីវរហាត់ខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី 6 ខែសីហាឆ្នាំ 2018នេះបានបង្ហាញមុខជនសង្ស័យដែលជាមុខសញ្ញាចៅឆក់យ៉ាងសកម្មនៅក្នុងភូមិសាស្ត្រក្រុងច្បារមន បន្ទាប់ពីដាក់បទបញ្ជីឲ្យមានវិជ្ជាការមូលដ្ឋានក្រុងស្រុកតាមដានឲ្យបានដាច់ខាតមុខសញ្ញាចៅឆក់ដែលថ្មីៗមានករណីឆក់ជាច្រើនករណីបាទលោកឧត្តមសេនីយ៍ត្រីមានវិជ្ជាការថាបន្ទាប់ពីមានកើតករណីឆក់ទូរស័ព្ទនៅម៉ោង 11:03 ព្រឹកនាទីកាលពីថ្ងៃទី 5 ខែសីហាឆ្នាំ 2018នៅចំណុចភូមិពិនិត្យសង្កាត់ត្រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺ បានបញ្ជីឲ្យកម្លាំងនៃមន្ទីរយោធាធរសហការជាមួយមូលដ្ឋានគាត់ខ្លួនបានជន់សរសៃម្នាក់បាទព្រៀមៗមានឈ្មោះថៃមេងអាយុ12ឆ្នាំមុខរបរសិស្សនាទីដប់បទីឡៃហ៊ុនសែនចំបក់មានទីលំនៅភូមិស្លាឃុំវ៉ស្រុកសំរោងតងខេត្តកំពង់ស្ពឺដើមហេតុករណីឆក់ទូរស័ព្ទរបស់ជនក្នុងឈ្មោះណូបបផផេសរីអាយុ31ឆ្នាំមុខរបរលោកដូមានទីលំនៅសង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺ ករណីដែលរថយន្តរងគ្រោះកំពុងជិះម៉ូតូបាទលោកមានវិជ្ជាការបញ្ជាក់ថាការខកខ្លួនជនសង្ស័យខាងលើកម្លាំងបានដកហូតវត្ថុតាងរួមមានបាទម៉ូតូមួយគ្រឿងម៉ាក់សេ 125 ពណ៌ខ្មៅសេរី 2017 ពាក់ស្លាកលេខកំពង់ស្ពឺមួយ 25របស់ជនរងគ្រោះគេសង្កេតឃើញថាមួយរយៈចុងក្រោយនេះមានករណីចោរឆក់ជាច្រើនករណីក្នុងភូមិសាស្ត្រក្រុងច្បារមនហើយក៏ត្រូវបង្ក្រាបបានជាបន្តបន្ទាប់នៅបានបង្ហាញពីការយកចិត្តទុកដាក់របស់កងកម្លាំងសមត្ថកិច្ចក្នុងកិច្ចការការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈក្នុងសមត្ថភាពជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានបច្ចុប្បន្នជនសង្ស័យនៅម្ដងតាខាងលើត្រូវបានបញ្ជូនទៅទីវិជ្ជាការឋានកងរាជអាវុធហត្ថខេត្តកំពង់ស្
ក់យកទូរស័ព្ទមួយតម្លៃថោកយកម៉ូតូ017មួយទៅឆក់បងប្អូនគិតថាដូចខ្ញុំអត់ទេបាទគិតថាចៅនេះដូចភ្លើហ្មងអត់ជីកតុំរុយទៅឆក់មកស្រួលជាងទៅឆក់អីបែបរបៀបនេះអីវាទៅជារឿងមួយគួរអីអាម៉ាស់ខ្លួនឯងគេចាប់បានទៅគេថាគួរតែខ្មាស់ខ្លួនឯងទៅចរិតថោកយកម៉ូតូ017ទៅឆក់យកទូរស័ព្ទ Oppo កាបូបមិនថាបរិយាចៅឲ្យចេះទេគាត់ថាគេថាមនុស្សក្នុងសង្គមហ្នឹងក៏មានមនុស្សចេះមនុស្សចឹងទាំងដែរបាទ